ជម្រាបសួរនិងស្វាគមន៍មកកាន់ Channel YouTube Email Titi នៅពេលនេះអ្នកខ្ញុំសូមជូនព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពនៃជំងឺ COVID-19 យោងទៅតាមផេកផ្លូវការរបស់ក្រសួងសុខាភិបាលសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺ COVID-19 នៅកម្ពុជាដែលមានដូចខាងក្រោមសម្រាប់អ្នកមានវីរុសថ្មី COVID-19 គឺរកឃើញចំនួនម្នាក់ដែលជាអ្នកដំណើរចូលមកកម្ពុជានិងឆ្លងបន្តនៅក្នុងប្រទេសមិនមានពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានោះទេចំពោះអ្នកជាសះស្បើយមានចំនួនម្នាក់ដែលជាអ្នកដំណើរចូលមកកម្ពុជានិងឆ្លងចាក់បន្តនៅក្នុងប្រទេសដូចគ្នាសរុបមកចាស់អ្នកជាសះស្បើយចំនួនម្នាក់និងអ្នកមានវីរុស COVID-19 ថ្មីចំនួនម្នាក់ចំពោះអ្នកដែលកំពុងសម្រាប់ព្យាបាលមានសរុប8នាក់ក្នុងនោះមានស្ត្រី3នាក់និងបុរស5នាក់ចំពោះព័ត៌មានប្រចាំថ្ងៃទី26ខែធ្នូឆ្នាំ2020ករណីមានវីរុស COVID-19 ថ្មីចំនួនម្នាក់គឺជាអ្នកដំណើរចូលមកកម្ពុជាដែលមានពាក់ព័ន្ធទៅនឹងប្រតិការសហគមន៍28វិច្ឆិកានោះគឺជាបុរសជនជាតិឥណ្ឌូនេស៊ីអាយុ43ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសណ្ឋាគារមួយក្នុងរាជធានីភ្នំពេញបានធ្វើដំណើរមកពីប្រទេសសិង្ហបុរីបន្តជើងហោះហែមកដល់កម្ពុជានៅថ្ងៃ25ខែធ្នូឆ្នាំ2020ដែលលទ្ធផលធ្វើតេស្តទៅលើវត្ថុសំណាក់របស់បុរសខាងលើដល់ដែកជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមណ្ឌលចាជាតិកំចាត់រោគរបេងនឹងហងសិនរាជធានីភ្នំពេញគូក៏សម្គាល់ថាអ្នកដំណើរតាមយន្តហោះជាមួយនឹងបុរសដែលមានវិជ្ជមានវីរុស COVID-19 គឺ51នាក់សរុបទាំងបុរសម្នាក់នឹងផងដែររីឯអ្នកដំណើរចំនួន50នាក់ដែលមានលទ្ធផលតែអវិជ្ជមានត្រូវបានដាក់ឲ្យធ្វើចតលស័កចំនួន14ថ្ងៃនៅសណ្ឋាគារមួយក្នុងរាជធានីភ្នំពេញចំនួន27នាក់និង23នាក់ទៀតនៅក្នុងសណ្ឋាគារមួយទៀតនៅក្នុងរាជធានីភ្នំពេញចំពោះករណីជាសះស្បើយចំនួនម្នាក់គឺជាអ្នកដំណើរចូលមកកម្ពុជាមិនមានពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាស្ត្រីជនជាតិខ្មែរអាមេរិកអាយុ66ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសណ្ឋាគារមួយក្នុងរាជធានីភ្នំពេញជាអ្នកដំណើរមកពីសហរដ្ឋអាមេរិកបញ្ជើងបន្តជើងហោះហែលនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី13ខែធ្នូឆ្នាំ2020ត្រូវបានដាក់ឲ្យជាសះស្បើយត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2លើកនិងត្រូវបានអនុញ្ញាតឲ្យចេញពីមណ្ឌលសុខភាពចាក់អង្រេរ៉ឺរាជធានីភ្នំពេញចំពោះលទ្ធផលធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានៅថ្ងៃ26ខែធ្នូឆ្នាំ2020វិទ្យាស្ថានប៉ាស្ទ័រកម្ពុជាបានធ្វើវិភាគវត្ថុសំណាក់ដែលទទួលបានចំនួន3សំណាក់គឺមានលទ្ធផលអវិជ្ជមានវីរុស COVID-19 ទាំងអស់សរុបអ្នកជំងឺ COVID-19 ដែលបានរកឃើញពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាដោយគិតចាប់ពីថ្ងៃទី28វិច្ឆិកាដល់ថ្ងៃទី26ខែធ្នូឆ្នាំ2020នេះមានចំនួន41នាក់ស្ត្រី19នាក់បុរស22នាក់ដែលនៅក្នុងនោះអ្នកជាសះស្បើយសរុប37នាក់ស្ត្រី18នាក់និងបុរស19នាក់ចាសអញ្ចឹងសម្រាប់ព័ត៌មានសង្ខេបរបស់យើងនៅក្នុងថ្ងៃនេះចាសសរុបមកគឺមានអ្នកឆ្លងថ្មីម្នាក់និងអ្នកជាសះស្បើយម្នាក់ដែលសុទ្ធសឹងតែជាអ្នកដំណើរចូលមកកាន់ប្រទេសកម្ពុជាចាសគឺមិនមានពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានោះទេចាសហើយក៏ឃើញថាចំនួនអ្នកដែលទៅធ្វើវិភាគសម្ណាក់ហ្នឹងក៏កាន់តែថយចុះផងដែរចាសអញ្ចឹងក៏ជាចំណុចវិជ្ជមានមួយចាគួរឲ្យកត់សម្គាល់ដែលអាចដឹងថាប្រទេសកម្ពុជាយើងគឺបានកាត់បន្ថយជាមួយនឹងអ្នកដែលឆ្លងវីរុស COVID-19 បានច្រើនមែនទែនទោះបីជាយ៉ាងណាក៏ដោយក៏សូមឲ្យបងប្អូននៅតែរក្សាគម្លាតអនាម័យខ្លួនប្រាណឲ្យបានជាប់ជាប្រចាំរួមគ្នាទប់ស្កាត់ចាដរាបណានៅមានចាវីរុស COVID-19 គឺយើងនៅតែមិនធ្វេសប្រហែសជានិច្ចនៅក្នុងពេលនេះផងដែរខ្ញុំសូមអរគុណសូមជម្រាបលា